សកម្មភាព5យ៉ាងដែលនាំចង្រៃដល់មនុស្សគំនិតនៃសំណាងអាក្រក់ជារឿយត្រូវបានចាក់ឫសនៅក្នុងអបិយជំនឿវប្បធម៌និងជំនឿផ្ទាល់ខ្លួនជាជាងភស្តុតាងជាក់ស្ដែងខាងក្រោមនេះគឺជាទង្វើទាំង5ដែលតែងតែជាប់ពាក់ព័ន្ធនឹងសំណាងអាក្រក់ក្នុងវប្បធម៌និងប្រពៃណីផ្សេង1ធ្វើឲ្យកញ្ចក់បែកនៅក្នុងវប្បធម៌ជាច្រើនជាពិសេសនៅលោកខាងលិចការធ្វើឲ្យកញ្ចក់បែកត្រូវបានគេគិតថានាំមកនូវសំណាងអាក្រក់ចំនួន7ឆ្នាំអបិយជំនឿនេះមានតាំងពីសម័យបុរាណនៅពេលដែលកញ្ចក់ត្រូវបានចាត់ទុកថាឆ្លុះបញ្ចាំងពីព្រលឹងមនុស្ស2ដើរក្រោមជណ្ដើរគេចាត់ទុកថាជាសំណាងអាក្រក់ដែលដើរក្រោមជណ្ដើរដូច្នេះដើម្បីបញ្ជាសំណាងអាក្រក់អ្នកអាចជៀសវាងការដើរក្រោមកម្មជណ្ដើរបីបើកឆាត្រក្នុងផ្ទះការបើកឆាត្រក្នុងផ្ទះត្រូវបានចាត់ទុកថាជាសំណាងអាក្រក់នៅក្នុងវប្បធម៌មួយចំនួនដើមកំណើតនៃជំនឿនេះគឺមិនច្បាស់លាស់ទេប៉ុន្តែវាអាចតាក់ទងនឹងគំនិតដែលថារាងរបស់ឆាត្រស្រដៀងនឹងមេឃហើយបើកវានៅក្នុងផ្ទះគឺជាការប្រមាថដល់ព្រះ4ថ្ងៃសុក្រទី13នៅក្នុងវប្បធម៌លោកខាងលិចថ្ងៃសុក្រទី13តែងតែចាត់ទុកថាជាថ្ងៃអកុសលប៉ុន្តែជំនឿនេះមិនសូវមានទេនៅអាស៊ីក៏ដូចជានៅកម្ពុជា5កំពប់អំបិលការកំពប់អំបិលច្រើនតែគិតថានាំសំណាងអាក្រក់ដែលជាហេតុនាំឲ្យមនុស្សមួយចំនួនបោះអំបិលដែលកំពប់លើស្មាឆ្វេងរបស់ពួកគេទៅលើមុខអារក្សដែលលាក់ខ្លួននៅទីនោះជំនឿនេះមានតាំងពីបុរាណកាលដែលអំបិលគឺជាទំនិញដ៏មានតម្លៃវាជារឿងសំខាន់ក្នុងការកត់សម្គាល់ថាទាំងនេះគ្រាន់តែជាអបិយជំនឿនិងមិនមែនផ្អែកលើភស្តុតាងវិទ្យាសាស្ត្រទេជំនឿលើសំណាងមិនថាល្អឬអាក្រក់ប្រែប្រួលយ៉ាងខ្លាំងពីមនុស្សម្នាក់ទៅមនុស្សនិងវប្បធម៌មួយទៅវប្បធម៌មួយ